ឡូនគឺជាបំណងប្រាថ្នារបស់មិត្តនារីគ្រប់រូបប៉ុន្តែការទទួលទានរបបអាហារមិនត្រឹមត្រូវនិងកង្វះលំហាត់ប្រាណជាមូលហេតុចម្បងដែលធ្វើឲ្យក្តីប្រាថ្នានោះត្រូវបានរលាយសាបសូន្យសូមណែនាំអេលីសា Country Pen ជាប្រភេទខោសុខភាពជួយរំលាយជាតិខ្លាញ់សម្រួលដល់សរសៃឈាមជួយរឹតក្បាលពោះនិងធ្វើឲ្យរូបរាងស្រឡូនស្រស់ស្អាតលោកអ្នកអាចស្លៀកបានគ្រប់កាលៈទេសៈមិនថាលោកអ្នកលេងកីឡាដើរផ្សារអង្គុយធ្វើការរយៈពេលយូរឬធ្វើដំណើររយៈពេលវែងខោអេលីសា Country Pants ជួយរំលាយជាតិខ្លាញ់កាត់បន្ថយភាពចុករោយស្បកស្បុនប្រៀបដូចជាស្បែកទី2របស់លោកអ្នកដែលជួយដល់ផាសុខភាពពេញមួយថ្ងៃអេលីសា Country Pants ផលិតឡើងនៅប្រទេសជប៉ុនប្រើប្រាស់បច្ចេកវិទ្យាអាឡឺម៉ង់ Design ឡើងតាមបែប Ergonomic សមាសភាពប្រណាត់មានគុណភាពខ្ពស់ប្រើប្រាស់បច្ចេកវិទ្យាតម្បាញបែបទំនើបជាប្រភេទខោចង្កេះវែងគ្មានថ្នេរជួយរក្សាសីតុណ្ហភាពមិនហប់ខ្យល់ជួយរឹតក្បាលពោះលើកគូទនិងប្រគីឲ្យតឹងណែនមូលខ្លាំងធ្វើឲ្យរូបរាងស្រឡូនស្រស់ស្អាតនិងបាត់បានបានតាមប្រអេកយ៉ាងបត់ខោអេលីសា Country Pen រូបរាងលើករូបរាងឲ្យស្រឡូននិងមានផាសុខភាពប្រើបានទាំងបរិភោគនិងនារី